អ្នកទាំងអស់គ្នាមានឆ្ងល់អត់តើហេតុអ្វីកាន់តែ Facebook របស់មនុស្សមួយចំនួនហ្នឹងត្រូវបានគេលួចចំពោះខ្ញុំគិតទី1គឺការបោកប្រាស់ដែលមានលក្ខណៈទ្រង់ទ្រាយធំដែលប្រព្រឹត្តទៅដោយជនអនាមិកពួកគេបង្កើតគណនីคล้ายៗទំព័រ phishing និងសារបន្លំដើម្បីលួចព័ត៌មានចូលគណនីរបស់ជនរងគ្រោះនោះហើយចំពោះទី2តំណតបចូលคล้ายៗវាសារមានដូចជាគណនីរបស់អ្នកត្រូវបានបិទសូមទាញទៅអត្តសញ្ញាណឥឡូវនេះតំណទាំងនេះហើយនាំទៅកាន់ Facebook คล้ายៗដែលធ្វើឲ្យដូចជាគេហទំព័រពិតធ្វើឲ្យមនុស្សមួយចំនួននឹងត្រូវយកច្រឡំហើយបំពេញព័ត៌មានសំខាន់ៗរបស់ខ្លួននឹងចូលទៅគេហទំព័រคล้ายៗចំពោះលក្ខណៈទី3គឺការប្រើប្រាស់ពាក្យសម្ងាត់ដែលខ្សោយអ្នកប្រើប្រាស់មួយចំនួនចូលចិត្តប្រើប្រាស់ពាក្យសម្ងាត់ដែលងាយស្រួលនឹងចាំឬពាក្យសម្ងាត់ដែលខ្លីដែលធ្វើឲ្យជនអនាមិកនឹងអាចលួចបានយ៉ាងងាយស្រួលហើយអ្នកប្រើប្រាស់ជាច្រើនចូលចិត្តប្រើពាក្យសម្ងាត់ដូចគ្នាទៅលើកម្មវិធីផ្សេងគ្នាជាច្រើនហេតុនេះហើយបើពាក្យសម្ងាត់មួយត្រូវបានលេចធ្លោយត្រូវបានជនអនាមិកលួចបានពួកគេអាចយកពាក្យសម្ងាត់ទាំងនោះដើម្បីចូលគណនីផ្សេងៗទៀតបានដូចគ្នាចំពោះលក្ខណៈទី4ហ្នឹងគឺការមិនបើកប្រព័ន្ធការពារផ្សេងៗមនុស្សមួយចំនួនដែលប្រើប្រាស់ Facebook ដោយមិនបានបើកនៅប្រព័ន្ធការពារមួយចំនួនដូចជាការការពារពីរជាន់ដែលយើងហៅថា 2FA ហ្នឹងជាពិសេសអ្នកដែលមិនសូវមានចំណេះដឹងទៅលើប្រព័ន្ធបច្ចេកវិទ្យាប្រសិនបើយើងគ្មាន 2FA នេះវាអាចធ្វើឲ្យជនអនាមិកមានភាពងាយស្រួលក្នុងការលួចយកគណនី Facebook របស់ជនរងគ្រោះនោះចំពោះលក្ខណៈរបស់ទី5បង្ហាញលេខទូរស័ព្ទជាសាធារណៈលេខទូរស័ព្ទតខ្លួនគឺជាព័ត៌មានដ៏សំខាន់មួយសម្រាប់ជនអនាមិកពួកគេអាចយកលេខទូរស័ព្ទនោះទៅផ្លាស់ប្ដូរស៊ីមនៅខាងក្រៅដោយពួកគេព្យាយាមខលទៅក្រុមហ៊ុនស៊ីមកាតដោយពួកគេអាចយកព័ត៌មានផ្សេងដែលពួកគេមានហ្នឹងទៅប្រាប់ក្រុមហ៊ុនស៊ីមកាតហើយគេបិទស៊ីមដែលជនរងគ្រោះប្រើប្រាស់ហើយយកលេខនោះទៅដាក់ស៊ីមដែលជនអនាមិកប្រើប្រាស់ដោយហេតុនេះពួកគេអាចផ្លាស់ប្ដូរលេខសម្ងាត់របស់គណនីជនរងគ្រោះតាមរយៈការផ្ញើលេខកូដ6ខ្ទង់ដើម្បីលុបលេខកូដចាស់ដាក់លេខកូដថ្មីហើយយើងមានវិធីការពារករណីមួយចំនួនដូចជាការបើកនៅប្រព័ន្ធការពារ 2FA លាក់លេខទូរស័ព្ទនិងអ៊ីមែលប្រើពាក្យសម្ងាត់ខ្លាំងនិងមិនដូចគ្នាដដែលដូចជាមានលេខមានអក្សរមានសញ្ញាជាដើមហើយវីដេអូរបស់យើងក៏អស់តែប៉ុណ្ណឹងអរគុណអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះ